Ngồi chỗ. Ông chủ nhiệm ủy ban các bản tổ cách đảm nhận các vị trí sáu nhà ca. Hay vị trí các bản tổ này cứ đó vị trí các xã vị trí nó mục đảm nhận đảm đang rất bị ni. Còn tại môn đang đó vị trí các từ xã vị trí nó mục đảm nhận đảm đang bị ni. Trong ca su đó xã xây dựng này ông nhiệm ủy ban xong các នៅស្ដីសម្រាប់ផ្ទាល់មាត់ស្ដីពីបញ្ហាឯកសារដែលមានខ្លឹមសារដូចខាងក្រោមនេះក្នុងអំឡុងសកម្មភាពការសព្ទាកន្លងទៅនេះភាគីបានលើកឡើងនៅសំណួរពាក់ព័ន្ធនឹងការអនុវត្តឲ្យបានសមស្របចំពោះវិធានប៉ែតសិបប្រាំពីរនៃវិធានផ្ទៃក្នុងអបតកឥឡូវនេះអង្គជំរះសាលាដំបងសូមផ្ដល់ គោលការណ៍ណែនាំនៃខាងក្រោមពាក់ព័ន្ធនឹងការអនុវត្តនៅវិធាន87នៃវិធានផ្ទៃក្នុងដោយហេតុថាវិធាននេះជាប់តាក់ទិននិងភាពពាក់ព័ន្ធនិងភាពអាចជឿជាក់បានរួមទាំងយថាភាពនៃឯកសារដែលដាក់នៅចំពោះមុខអង្គជំនួយជំរះ វិធាន87ចំណុចកនៃវិធានផ្ទៃក្នុងតម្រូវថាឯកសារត្រូវមានភាពជាប់ពាក់ព័ន្ធឯកសារមួយដែលមិនមានភាពជាប់ពាក់ព័ន្ធឬគ្មានយថាភាពទេនោះអាចត្រូវបានពិចារណាដោយអង្គជំនុំជំរះថាមិនសមស្របសម្រាប់បញ្ជាក់អង្គហេតុដែលជាគោលដៅដែលត្រូវបញ្ជាក់នោះឡើយ វិធាន87ចំណុចកនៃវិធានផ្ទៃក្នុងវិធាន87តម្រូវឲ្យឯកសារបំពេញនៅបទកថានៃសេចក្តីបញ្ជាក់ដំបូងនៃភាពជាប់ពាក់ព័ន្ធនិងភាពអាចជឿជាក់បានដោយរួមបញ្ចូលទាំងយថាភាពនៃឯកសារនោះផងឧទាហរណ៍ ប្រសិនបើឯកសារមួយមិនបានបង្ហាញថាคล้ายๆឬជាឯកសារមិនតំណាងឲ្យឯកសារដើមក្តីឯកសារនេះនឹងត្រូវបានចាត់ទុកថាបានដាក់នៅចំពោះមុខអង្គជំនុំជម្រះការជំទាស់ណាមួយលើបញ្ហានេះចាំបាច់ត្រូវលើកឡើងនៅពេលដែលឯកសារមួយឬភស្តុតាងផ្សេងទៀតកំពុងត្រូវបានដាក់ចំពោះមុខ អង្គជំនុំជម្រះសាលាដំបងសំណើផ្សេងៗអំពីភាពអាចជឿជាក់បាននៃឯកសារអង្គជំនុំជម្រះនឹងថ្លឹងថ្លែងសម្រាប់ចំពោះឯកសារនោះវិធានហុកសិបប្រាំពីរនៃវិធានផ្ទៃក្នុងតម្រូវឲ្យសហជាក្រុមស៊ើបអង្កេតធ្វើការត្រួតពិនិត្យនិងវាយតម្លៃឯកសារទាំងឡាយដើម្បីកំណត់ថាតើជាទូទៅ មានភស្តុតាងគ្រប់គ្រាន់ក្នុងការគ្រប់គ្រងដល់បទចោតនានាប្រឆាំងនិងជនជាប់ចោតដែរឬយ៉ាងណាដំណើរការនេះតម្រូវជាចាំបាច់នៅក្នុងដំណាក់កាលស៊ើបអង្កេតឲ្យមានការកំណត់នៅភាពពាក់ព័ន្ធនិងផ្ដល់តម្លៃជាភស្តុតាងមួយចំនួនដែលភស្តុតាងទាំងនោះត្រូវបានយោងនៅក្នុងដីការដំណោះស្រាយ បន្ថែមលើនេះទៀតសេចក្តីសម្រេចរបស់សហជាក្រុមស៊ើបអង្កេតនេះត្រូវបានពិនិត្យឡើងវិញនៅពេលមានម្ដងឧត្តរទៅកាន់អង្គបរេជំនុំជម្រះអត្រ័យហេតុនេះអង្គជំនុំជម្រះថ្លាដំបងធ្វើការសន្និដ្ឋានទៅលើឯកសារនានាក្នុងដីការដំណោះស្រាយថាមានភាពពាក់ព័ន្ធនិងភាពអាចជឿជាក់បានរួមទាំងយថាភាពរបស់វាផង ហើយអង្គជំនុំជម្រះបានផ្ដល់ចំណាត់ថ្នាក់ទី3ដល់ឯកសារទាំងនោះពុំមានការសន្និដ្ឋានជាមុនបែបនេះឡើយចំពោះឯកសារទាំងឡាយដែលមាននៅក្នុងសំណុំរឿងប៉ុន្តែពុំឃើញមានយោងនៅក្នុងដីការដំណោះស្រាយនោះឯកសារដើម
គឺជាវិធីសាស្ត្រប្រសើរជាងគេនៃការយកមកបង្ហាញជាភស្តុតាង Hai nung mentrekman bicara nalai nepil wedam lay ampi lekhan damrau nai bithien pet sepempel bay nai bithien teknong. Somreak mui jumnun doi chia rabai ka dai mien ka viphe siphe phep yun ai kasa nung at bot dot throng cheng pi prapon sopsai at mien ka pepon hai nung trau rob chol chia prapet nai ai kasa mui phong dai. ទោះជាយ៉ាងណាក្តីអង្គជំរះនិងពិចារណាសម្រាប់អំពីតម្លៃជាភស្តុតាងនៃឯកសារទាំងនេះនាពេលសំត្របខាងមុខតុលាការប្រមត្តនអន្តរជាតិសម្រាប់អតីតយូហ្គោស្លាវីICTY និងតុលាការប្រមត្តនអន្តរជាតិនានាបានអនុម័តនូវការអនុវត្តដែលថាអនុញ្ញាតឲ្យចក្រមដកចេញនៅភស្តុតាង ប្រសិនបើតម្លៃនៃភស្តុតាងនោះមានលក្ខណៈលំអៀងជាខ្លាំងតាមតម្រូវការនៃការធានាឲ្យមានការជំរះក្តីប្រកបដោយយុត្តិធម៌គោលការណ៍នេះមិនមានចែងនៅក្នុងច្បាប់អបតកឬវិធាននៃក្របខណ្ឌច្បាប់ទេហើយទោះក្នុងករណីណាក៏ដោយវាមិនចាំបាច់នោះទេពីព្រោះថាចៅក្រមបញ្ជាជីវៈសមត្ថភាពក្នុងការដកចេញ នៅភស្តុតាងទាំងឡាយណាដែលលក្ខណៈបុរេវិនិច្ឆ័យដោយមិនត្រឹមត្រូវពុំមានលក្ខខណ្ឌតម្រូវផ្នែកនីតិវិធីនៅចំពោះមុខអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាក្នុងការកោះហៅសាក្សីដែលមានចំណេះដឹងផ្ទាល់ខ្លួនយកមកផ្ដល់យថាភាពដល់ឯកសារនានានៅក្នុងសំរឿងនោះទេ ទោះជាយ៉ាងនេះក្តីសក្ខីកម្មតេតិននឹងដំណើររក្សាទុកភស្តុតាងនិងប្រភពឯកសារនឹងជួយដល់អង្គជំរះក្នុងការវាយតម្លៃអំពីទម្ងន់ដែលត្រូវបញ្ជាក់លើឯកសារជាក់លាក់នានាកន្លងមកអង្គជំនុំជម្រះថ្លាត្បូងបានបញ្ជាក់ថាភាគីនានាដែលស្នើសុំបង្ហាញឯកសារនៅពេលសកម្មភាព ត្រូវធានាឲ្យទាន់ពេលនៅឯកសារបកប្រែជាភាសាផ្លូវការទាំង3ភាសាមើលឯកសារE131/1អង្គជំរះឡាតបូងនឹងធ្វើការលើកលែងខ្លះក្នុងករណីដែលភាគីមិនអាចផ្ដល់ឯកសារទាំង3ភាសាបានដោយសារអង្គភាពបកប្រែភាសាមានទំហំការងារច្រើនពេកមិនអាចបកប្រែឯកសារបានទាន់ពេលវេលា នឹងផ្នែកពាក់ព័ន្ធនៃឯកសារដែលភាគីមានបំណងដាក់នៅចំពោះមុខអង្គជំរះត្រូវបានយកទៅប្រើជាមូលដ្ឋានក្នុងការសួរដេញដោលសាក្សីឬជនជាប់ចោតប្រសិនបើឯកសារនោះមានយ៉ាងហោចណាស់មួយភាសាហើយជាភាសាដែលជនជាប់ចោតឬសាក្សីអាចយល់បានលើសពីនេះផ្នែកពាក់ព័ន្ធខ្លីៗនៃឯកសារ ដែលអាចងាយស្រួលក្នុងការបកប្រែក្នុងពេលសកម្មភាពអង្គជំនុំជម្រះអាចអនុញ្ញាតឲ្យយកផ្នែកពាក់ព័ន្ធខ្លីៗនៃឯកសារនោះមកដាក់ចំពោះមុខជនជាប់ចោតឬសាក្សីបានដោយហេតុថាភាគីនៅបន្តលើកឡើងអំពីបញ្ហានេះអង្គជំនុំជម្រះថ្លាត្បូងសូមបញ្ជាក់ជាថ្មីថាភស្តុតាងដែលទទួលបានតាមរយៈការធ្វើទរណកម្មត្រូវបានយកមកប្រើដោយមានកម្រិត អង្គជំរះឡាតបូងសូមរំលឹកឡើងវិញនៅអនុស្សរណៈE79របស់ខ្លួនក្នុងសំណុំរឿងស៊ុនស៊ុនពីរនិងសេចក្តីសម្រេចផ្ទាល់មាត់ក្នុងសំណុំរឿងស៊ុនស៊ុនមួយនៅថ្ងៃទី20និងថ្ងៃទី21ខែឧសភាឆ្នាំ2009នេះគឺជាសេចក្តីសម្រេចផ្ទាល់មាត់របស់អង្គជំរះឡាតបូងលើការអនុវត្តទូទៅនៃវិធាន87នៃវិធានផ្ទៃក្នុង ការចំទាស់ទៅនឹងឯកសារជាក់លាក់នានានឹងត្រូវដោះស្រាយនៅពេលសំត្របខាងមុខបញ្ហាទី 2 ដោយអង្គជំរះតឡាតបូង
miền bẩm non phơi sạm nà cá nơi sạp đa khăng mục nâng sạp đa bẩn tôm nông ca đập chấm lời sạ xây khang dụ để dụ mạch chạm bẩn đồ lại cả xa Campuchia hơi nâng đập sạ khay cam rồi bỏ nẹt chấm niên TCE 80đôi chân này ông dùm ra xông xu từ hiện kỳ tầng ơ xông ơi bắt đầu nơi bỏ đầm miên nơi ca băn thăm an bên lìa rồi bỏ khuôn đài miên bẩm non nơi khăn ông ca xạ xu từ đó xạ xây nâng nẹ chùm niên đôi bàn chùm riêng để chùn nằm bành mình đi hay ông dùm ra cất thà và hai chiếc tầm non mình bàn chúng loài top phim tí đời xa trơ cà phê bị liệt kết hay được chưa ông chúng ra xong ao phía kỳ đo bò đầm miên một ông chúng ra là tập bốn nơi bước ngày sai ở bàn môn mong đọc pi ngày trăng hay xong ao phía đo một tam là email chun từ mình trai chụp chuẩn khắp phố nơi ông chúng mình ra là tập bốn cao bị phía nâng cao bàn chạy phê bị liệt chạy lẹ ông chấm rẽ nâng chấm điệp chun đồng nâng đào phía kỳ nông phê chập chập chia cách bản to ông chấm rẽ xong bắt đào về từ ca từ xã miền tây nông mốc đồng nàng đào mà đang đọt vào vị ní đài miền miền tây đồng nàng đào mà đang đọt vào ní từ tu sứt làng ai cha tăng sầm nuôi chấm bùa xã xây đồng đi và đại gia miền bắc nhà cả các cháu được bảo lục mình tới vì anh đã chết cả việc này nôn chia sống chơi như lục mình tới vì thank you Mr. President just I couldn't understand clearly which expert witness that say chấm nén mùi nát đang ăn chấm nôm chấm rèm miên and in addition to that is itthe chamber's intention not to hear my client on the historical background of the conflict until ចម្លើយកូនក្តីរបស់ខ្ញុំស្ដីអំពីប្រវត្តិនៃកម្ពុជាប្រជាធិបតេយ្យនេះខ្ញុំសូមជម្រាបបញ្ជាក់បន្ថែមដោយសារបញ្ហាដែលយើងបានជម្រាបជូនរួចហើយក្នុងការសួរស្ដាប់សេចក្តីកម្មដែលយើងធ្វើទៅទឹមគ្នាជាមួយនឹងជំនួបចោតហើយអ្វីដែលអង្គជំរះបានជម្រាបជូនកន្លងមកគឺដំណើរការនីតិវិធីក្នុងការសួរចម្លើយជំនួបចោតយើងនឹងធ្វើបន្តជាហោហែប៉ុន្តែអម្បាញ់មិញនេះគឺបំពេញបន្ថែមនៅពេលវេលាសម្រាប់កិច្ចដំណើរការសម្រាប់សប្តាហ៍ក្រោយនិងសប្តាហ៍ក្រោយមួយទៀតដោយពេលវេលាដែលជន់ចាប់ចោតលោកនួនជាគាត់រក្សាចិត្តនៅក្នុងការប្រើប្រាស់ពេលវេលាឆ្លើយតបនឹងសំណួរផ្សេងៗតែពេលព្រឹកទេអញ្ចឹងនៅក្នុងក្របកិច្ចដំណើរការទាំងអស់គឺរាល់ពេលវេលាគឺសម្រាប់សប្តាហ៍នីមួយៗការពាក់ព័ន្ធទៅនឹងការសួរចម្លើយលោកនួនជាគឺវាអាស្រ័យទៅលើពេលវេលាដែលចាំបាច់នៅក្នុងកិច្ចដំណើរការប៉ុន្តែជាទូទៅគឺយើងនឹងប្រើប្រាស់ពេលវេលាពេលព្រឹកសម្រាប់សួរជនជាប់ចោតនួនជាហើយដែលឡែកគឺសប្តាហ៍ក្រោយនេះយើងនឹងកំណត់ជូនដំណឹងតាមរយៈដែលយើងបានប្រាប់មិញបន្ទាប់ពីទទួលនៅសំណុំពរសំណើសុំអំពីការចំណាយពេលវេលាផ្សេងៗសម្រាប់សួរដល់សាក់សីនិងអ្នកជំនាញ
ក៏នឹងសួរដល់នួនជានៅពេលព្រឹកដែរជាពិសេសគឺពេលព្រឹកថ្ងៃច័ន្ទនិងថ្ងៃអង្គារដើមសប្តាហ៍ក្រោយហើយចំណែកអេរូសៀលយើងនឹងបន្តស្ដាប់សក្ខីកម្មសាក់សីប្រយុទ្ធដែលភាគីមិនទាន់បានសាក់សួរនៅឡើយហើយបញ្ហាផ្សេងទៀតគឺមានសាក់សីដែល យើងបានប្រាប់អំបញ្ញមិញរួមទាំងអ្នកជំនាញTCE80ផងឯកាលវិភាកលំអិតនោះអង្គជំនះនឹងជំរាបជូនពេលឆាប់ឆាប់ដំណើរជាស្អែករសៀលបន្ទាប់ពីបានទទួលព័ត៌មានស្ដីពីការស្នើសុំពេលវេលាសមស្របតាមស្រួរដល់អ្នកជំនាញនិងសាក់សី Yes, thank you very much. Some akun lok thien chbah. Pa chi banto som phdal vetika te metavi damnang da manang da ni dael tatu sit pi metavi no muk damnang da manang ni mien okas nong ka tang tamnu chompuh saksai rup ni som chuen. បាទជាបឋមខ្ញុំបាទសូមគោរពលោកប្រធានហើយនិងសូមគោរពចៅក្រុមប្រឹក្សាហើយសូមជម្រាបសួរលោកស្រីប្រយុទ្ធបាទហើយខ្ញុំសូមតាំងសំណួរមួយចំនួនសួរទៅលោកស្រីពីព្រឹកមិញក៏ដូចជាពីម៉ោង2ខាងមុខនេះលោកស្រីបានមានប្រសាសន៍ថាលោកស្រីបានចូលបដិវត្តន៍ចូលបដិវត្តន៍ហ្នឹងគឺតាមរយៈ ពូលោកពូមកអំហែមនៅស្រុកឈូកខេត្តកំពតតើនៅពេលដែលលោកស្រីចូលបដិវត្តន៍ហ្នឹងតើលោកស្រីមានបានធ្វើអ្វីការងារអ្វីសម្រាប់ឲ្យបដិវត្តន៍ទេនៅពេលដែលលោកស្រីចូលបដិវត្តន៍ជាលើកដំបូងនោះខ្ញុំសូមឆ្លើយកាលនោះខ្ញុំនៅអាយុ 13 ឆ្នាំចូលជាមួយអ៊ំខ្ញុំនៅកំពង់ស្ពឺអ៊ំហែមហ្នឹង តែកាលនេះខ្ញុំអត់បានធ្វើអីទេគ្រាន់តែចូលមកគាត់ណែនាំខ្ញុំទេតែចំពោះខ្ញុំអត់ទាន់បានការដឹកនាំអីទេខ្ញុំសូមជម្រាបខ្លីប៉ុណ្ណឹងខ្ញុំចូលបដិវត្តន៍ហ្នឹងអត់បានធ្វើអីទេនៅពេលដែលលោកស្រីចូលបដិវត្តន៍ហ្នឹងលោកស្រីមានធ្លាប់ធ្វើការជាអ្នកកាត់ដេរនៅក្នុងរោងចក្រទេ ខ្ញុំអត់មានចូលបដិវត្តន៍ហ្នឹងកាលនៅជំនាន់នោះខ្ញុំអត់តាមបាននេះទេខ្ញុំនៅកាត់ដេរតំបន់កពតឯហ្នឹងខ្ញុំមិននៅកពតហ្នឹងដែលខ្ញុំកាត់ដេរខោអាវកងតបហើយដែលមានកម្លាំងហ្នឹងប្រហែលជា 150 នាក់ដេរខោអាវកងតបទេជំនាន់នោះនេះខ្ញុំនៅខេត្តកពតហើយខ្ញុំមកកាត់ដេរហ្នឹង បាទសូមអរគុណហើយតកតងនឹងកន្លែងកាត់ដេរនៅខេត្តកពតហ្នឹងតើលោកស្រីជាប្រធាននៅរោងចក្រកាត់ដេរតែម្ដងឬមួយមានអ្នកណាជាអ្នកធ្វើប្រធានមានប្រធានអត់មានរោងចក្រអីទេគឺគ្រាន់តែកន្លែងហ្នឹងយើងរៀបរយនៅភូមិប្រជាជនយើងដាក់ម៉ាស៊ីនក្រុមចាស់គេអីចឹងយើងដេរកាលជំនាន់នោះអូនអត់មានទៅមានរោងចក្រទេគ្រាន់តែកាត់ដេរឲ្យកងទ័ពជាខោអាវអីចឹងខោអាវឆ្លាក់ប៉ាទេ ហើយនៅរៀងប្រហែលជា150ហើយក្នុងហ្នឹងគឺមានខ្ញុំទទួលខុសត្រូវនៅហ្នឹងដែរនៅពេលដែលលោកស្រីធ្វើជាអ្នកកាត់ដេរហ្នឹងតើនៅមុនឆ្នាំ1975ឬដល់ក្រោយឆ្នាំ1975មុនចិត្តប្រាំតើតទៅនឹងការដែលលោកស្រីធ្វើ ការកាត់ដេរជាកៅកងតបនឹងតើអ្នកណាដែលជាអ្នកបញ្ជាលោកស្រីដើម្បីឲ្យធ្វើការកាត់កៅកងតបហើយកាត់កៅកងតបដើម្បីអ្វីហ្នឹងតែចាប់ក៏រយខ្ញុំកាត់កៅកងតបយកឲ្យឆ្លៀកពាក់ព្រោះយើងកាលហ្នឹងមានតបអីបើអត់មានកៅបានឲ្យឆ្លៀកតើយើងកាត់ដេរបញ្ជូនឲ្យគាត់ ហើយតកតងនឹងការកាត់កៅកងតបនឹងតើនៅពេលដែលកាត់បាននឹងលោកស្រីបញ្ជូនទៅខាងណាវិញជូនឲ្យតែចាប់មួយទៀតសំណួរតកតងនឹងការជំនះ
đời xa lỗ xây bị bật mình lỗ xây ban miền bắc xa thá lỗ xây ban lử ông pi ca chấn liệt bị khai cùng bột vấn đề nơi bề đại lỗ nơi bề nút cứ lỗ xây chia cả nạn đồng bằng sản xuất làm hóng hay có chia căn ở sọc của bột trong trong suốt thà ta tì tăng sọc của bột nơi nông tì rung khai của bột rồi mới có nơi chương ai bị tì rung khai của bột tì tăng sọc của bột về nông tì rung khai của bột trong bình của bột nơi sọc của bột à nơi chết khnề đấy nuôi thằng nó có bà mì hay chăng cái này nơi chết khnề còn dây rón cơ tì tăng sọc của bột về tì rung khai rồi chúng nó bây giờ miền chấm liệt, nó bây miền đại chấm liệt ở bờ chiều bờ rót tranh pi ti rùng khai cổng phố nè, ta lúc xây miền đại miền ban lư lư ở kê bờ cả chia ở vị trụ được có micro đam bay ở bờ chiều bờ rót tranh pi ti rùng khai cổng phố đấy, và lúc đó cả lại lúc xây thuê ca nó ti rùng khai cổng phố đấy luôn. Cả nó nhóm bên nó xây cổng phố, bên nhóm có mà nó chết đồ nó chung ai bị cục rong cục bột đó ta nói còn nó nắng tay chụp bột nhóm và bàn nó chọp lọt nó nắng tì hay nấy ca chụp lên phải chia chân chân bị rong ấy có nhóm mặt bàn nắng tì phố nhóm nó bật sổ cục bột mến phần bên miền nó sẽ chung ai nó không chung ai bị cục bột để chấn nhóm mà nó không chung ai đó nhóm bàn nó chết rong tì hay ca chụp lên nấy có nhóm mặt nắng đài mà nắng chụp lên màu ná bây giờ ná nhóm mặt nắng tì còn nhầm nó ngay vì sọc nhầm nó thả sọc vì nó chết nâu cả vặt say cả vặt rong bến tay nhỏ ba nó nặng tê nhầm nó ngay vì nắng nó không ngay mà nhầm ba nó chết rong tê tiếp con là ca chấm liền lục xây bị bực mấy ban miền bắc sa thá lục xây ban khơi miền bắc chưa bắt đã chấn pi ti rùng khét từ đồng bằng nhiệt nhiệt nếu bây đây lục xây khơi chúng ta lục xây miền khơi miền tự hiên đa om chỉ mới bị chia bờ đất đại tế nếu bây đây lục xây khơi miền bị chia bờ đất đa tam lâu nữa nắng nắng nhom ban phần hết bị chạy cướp một đại mà đang chỉ miền tự hiên được ọt phần nhom cầm ban đa nó tam đa nó ăn mà chật đại nhom nó ngay đại nhom ban đang thằng tự hiên được ọt đấy nhom ban phần hết to đại nâng miền tự hiền càng cà phê màu chia cho nâng ớt của nhóm miền ban khơi miền ban khơi tự hiền là tám rưỡi có ớt nên nhóm sông bị chạy khay trắng phô nhóm miền ban phải nứt chạy đấy nông ca chấm liệt nâng nên nhóm ban lực lượng màu hái cứ tha ca chấm liệt phải chia cho nít nhóm mình ban đăng đại hay mình đăng tham miền khang na om tham na quát có ớt rưỡi có miền là ấm rưỡi có miền là ọt có nhà mặt bàn kết cụ bánh hà năng đại xong ọt nhóm xong mà xe lòng xe nô mới tiết tại bọn nâng cần nạ phùm phịa lúc xoay ai cho rạp ông xa hôm nà ca bàn tết hà phùm phịa ở nhiệt đại đây nâng ta miền phần màn khách đây là khang phùm phịa nhiệt đại cục cổng phụng phiện này lấy miền đan cái của pot phong sứ hay nâng cái của pot của phong sứ và nâng nhẹ quân thầy mới cái của pot phong sứ hay miền quân thầy là mấy cái pot phong sứ nếu không nông buôn thay nếu không phun phịa ta lúc xây ai việc rọp pi ra chân nát spawn này cả cục rong nó phun phịa bàn đấy à đấy nhắm mắt mình lúc không phun phịa lúc xây bàn mình bắt sạp bị bắt mình thả lúc xây chia cần chia sự mà chất tiệp của mùi này đầm bòn sàn sập rầm ta nếu không đầm bòn sàn sập rầm chia đầm bòn nó ti rung khai cục bốt rồi mới có chia đầm bòn đam miền nó ti rung khai cục cái phòng đài nơi khung ở đầm bòn sàn sập rầm nưng ta nơi khung đầm bòn nưng miền cả cả lại thưa cá rồi còn miền ra chân nào sập bòn bãi nào đấy nơi khung đầm bòn sàn sập rầm nưng
នៅក្នុងខេត្តកពតមានការិយាល័យក្នុងខេត្តកពតហ្នឹងមានតំបន់ណាចូលរួមនៅក្នុងតំបន់35ហ្នឹងតើមានការិយាល័យប្រមាណនឹងធ្វើការនៅក្នុងតំបន់35ខ្ញុំអត់បានដឹងដែរព្រោះអាហ្នឹងរបស់គណៈតំបន់ខ្ញុំមិនបានទៅពន្យល់ពិនិត្យនឹងនិយាយមានការិយាល័យប្រមាណខ្ញុំបានដឹងទេនឹងជាការិយាល័យអីខ្លះព្រោះក្នុងហ្នឹងគាត់ប្រធានគាត់អ្នករៀបរយ ខ្ញុំបានឮលោកស្រីមានប្រសាសន៍ពីព្រឹកមិញថាលោកស្រីជាប្រធាននៃកងចល័តខ្ញុំចង់សួរថាតើកងចល័តហ្នឹងស្ថិតនៅក្រោមការគ្រប់គ្រងឋានៈណាមួយហើយកងចល័តហ្នឹងគាត់មានសិទ្ធិសម្រេចអ្វីខ្លះទៅលើនៅពេលនោះខ្ញុំលើកឡើងអំពីកងចល័ត ខ្ញុំកាន់កងចល័តខាងចល័តស្រុកឬឃុំណាខ្ញុំមិនមែននៅក្នុងចល័តតំបន់ទេចឹងនេះនៅការគ្រប់គ្រងដោយថាខ្ញុំមានប្រធានរួមចឹងមិនមានអនុខ្ញុំមិនអាចជឹកនៅក្នុងចល័តហ្នឹងអូចឹងនៅពេលដែលលោកស្រីមានបញ្ហាឬក៏លោកស្រីមានការងារអីមួយដែលលោកស្រីទៅរាយការ តើលោកស្រីរាយការទៅណាក្នុងនាមជាប្រធានកងចល័តនោះខ្ញុំរាយការទៅស្រុកខ្ញុំក្រុមការដឹកនាំរបស់ស្រុកតើនៅពេលដែលរាយការទៅថ្នាក់ស្រុកហើយតើថ្នាក់ស្រុករាយការទៅណាបន្តទៀតលោកស្រីអានឹងរាយការស្រុកណារាយការទៅតំបន់គាត់រាយការទៅតំបន់ខ្ញុំរាយការឲ្យគាត់តែគាត់រាយការឲ្យតំបន់ នៅក្នុងតំបន់35ដែលលោកស្រីជាសមាជិកទី6នៅទីនោះក៏ដូចជាលោកស្រីធ្លាប់ថាជាការក្រុមការងារនៅក្នុងសុកកម្ពុជាតើនៅទីនោះមានសហគមន៍ទេលោកស្រីមានតែហើយនៅពេលនោះតើសហគមន៍ហ្នឹងគាត់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ថ្នាក់ណាដែរសហគមន៍គាត់ការគ្រប់គ្រងរបស់ឃុំនិងភូមិ ហើយនឹងបោះសំខាន់គឺភូមិឃុំហ្នឹងគ្រប់គ្រងសហគមន៍ពីទឹកមិញលោកស្រីបានមានប្រសាសន៍ថាខាងថ្នាក់ស្រុកមានការប្រជុំយ៉ាងល្អិតល្អន់ហើយក៏មានការធ្វើរបាយការណ៍ទៅថ្នាក់លើជាពិសេសគឺថ្នាក់តំបន់ខ្ញុំចង់ដឹងថាតើនៅពេលដែលធ្វើរបាយការណ៍ជាលិលាអសរនេះ អ្នកណាជាអ្នកធ្វើរបាយការណ៍ហើយនៅក្នុងរបាយការណ៍នឹងមានការចុះហត្ថលេខាឬមានការសញ្ញេទៅលើរបាយការណ៍ដើម្បីផ្ញើទៅថ្នាក់លើដែរទេការរាយការណ៍គឺស្រុកគាត់រាយការណ៍គាត់សញ្ញេរបស់គាត់នៅក្នុងរបាយការណ៍ហ្នឹងរាយការណ៍ឲ្យតំបន់ដល់មានសញ្ញេរឬថាថ្នាក់ស្រុកគាត់សញ្ញេឲ្យទៅតំបន់ នេះស្រ័យប៉ុណ្ណឹងខ្ញុំយល់ប៉ុណ្ណឹងដែរនៅក្នុងរបាយការណ៍នេះមួយមួយតើលោកស្រីមានបានឃើញថានៅក្រមរបាយការណ៍នេះមានដាក់ថាចំឡងជូនទៅអ្នកណាឬទៅខាងណាទេលោកស្រីចំឡងជូនទៅដូចថាកងចាប់ជូនទៅកងចាប់ចឹងទៅគាត់ប្រធានតំបន់មិនជូនទៅឲ្យគាត់ចុះក្រៅពីកងចាប់តើមានដាក់ ចំណងជូនថាចំណងជូនទៅអ្នកផ្សេងទៀតទេអត់ទេតាមខ្ញុំស្ដាប់ពីព្រឹកមិញលោកស្រីថាការក្នុងឋានៈលោកស្រីជាសមាជិកទី6នៃគណៈតំបន់35ក៏ដូចជាអ្នកមានតួនាទីជួយលោកតាណយដែលគាត់ជាគណៈ ស្រុកនៅកម្ពុជានោះលោកស្រីជាអ្នកដើរអប់រំទៅលើយុវជនក៏ដូចជាយុវនារីខ្ញុំចង់ដឹងថាតើនៅពេលដែលលោកស្រីដើរអប់រំនឹងតើលោកស្រីអប់រំពីប្រធានបទអីទៅដល់ខាងយុវជននិងយុវនារីទាំងនោះកាលហ្នឹងយើងអប់រំពីការធ្វើជាក់ស្ដែងមកខ្ញុំកាលហ្នឹងអត់មាន
អមមានយកវិធានបတ်អីដូចថាអវិធានបတ်ខាន់ថាយើងយកគោលការណ៍មួយអប់រំអំពីការធ្វើអីមួយឲ្យច្បាស់លាស់ដូចជាធ្វើប្រឡាយធ្វើទំនប់អីចឹងយើងកំណត់ជាគោលការណ៍នៅក្នុងភូមិមួយមួយក្នុងឃុំហ្នឹងយើងកំណត់ជាគោលការណ៍ច្បាស់លាស់ប៉ុន្តែឲ្យវិធានបတ်ច្បាស់លាស់ក៏ខ្ញុំអត់មានដែរ ពីព្រឹកមិញផងដែរលោកស្រីក៏បានមានប្រសាសន៍ថាភាគច្រើនគឺលោកស្រីថាមានការមានកិច្ចប្រជុំជាពិសេសគឺជាគ្នាតទៅនឹងការជីកប្រឡាយក៏ដូចជាធ្វើទំនប់តើការជីកប្រឡាយឬធ្វើទំនប់នេះគឺជាគំនិតប្រចាំរបស់លោកស្រីផ្ទាល់ឬក៏ថ្នាក់ស្រុកឬក៏ជាបញ្ជារបស់ពីខាងណាមកដែរដូចថាយើងចង់ជីកប្រឡាយទំនប់ ឬមួយតំណប្រឡាយណាគឺជារបស់ស្រុកគឺគាត់បានប្រជុំគ្នាឯកភាពជាមួយស្រុកហ្នឹងយើងដាក់ថាឥឡូវស្រុកយើងជីកតំណប់មួយឬក៏ប្រឡាយមួយចឹងណាយើងបានឯកភាពជាមួយស្រុកអមមានឲ្យក្នុងហ្នឹងយើងមានកម្រងឲ្យយើងរៀបការតំបន់ឥឡូវតំណប់ហ្នឹងធ្វើនៅកន្លែងណាឲ្យគាត់ជួយមកតិចមកធ្វើបានអត់អាហ្នឹងគឺមានតំបន់ យើងរៀបការតំបន់ដែរព្រោះយើងមិនអាចធ្វើបានទេបងមុននឹងធ្វើកន្លែងតំណប់មួយមួយតើយើងវិភាគគ្នាល្អអត់នេះសូមមានមតិប៉ុណ្ណឹងមិនមែនធ្វើតែស្រុកទេហើយឃុំបានទេតើតំបន់នឹងជួយមតិមកដែរហើយក្នុងហ្នឹងក៏មានខ្ញុំដែរជួយមតិគ្នានៅពេលដែលលោកស្រីនៅតំបន់ 35 ហើយលោកស្រីបានធ្វើតំណប់ក៏ដូចជីកបន្លាយហ្នឹងតើលោកស្រីមានដែរឃើញមេដឹកនាំខ្ពស់ខ្ពស់គាត់មក ពិនិត្យមើលបន្លាយឬទំនប់ទាំងនោះទេអត់ហើយមួយទៀតតកតងនឹងចម្លើយរបស់លោកស្រីពីព្រឹកមិញក៏ដូចជាពីម៉ោងខាងមុខនេះលោកស្រីថានៅខេត្តកំពង់ចាមលោកស្រីថាមានមន្ទីរសន្តិសុខប៉ុន្តែខ្ញុំចង់ដឹងថាតើនៅតំបន់ 35នៅខេត្តកំពតតើនៅទីនោះមានមន្ទីរសន្តិសុខទេអត់ដឹងមានអត់ខ្ញុំបានសួរនំបានដែរគាត់រៀបរយខ្ញុំមិនអ្នករៀបរយគាត់រៀបរយដឹងគាត់ដាក់កន្លែងណាខ្ញុំបែរបានសាកសួរគាត់ដែរព្រមទីសន្តិសុខរបស់គាត់គាត់អ្នកចាត់ចែងនៅក្នុងនាមលោកស្រីជាសមាជិកទី6នៃគណៈតំបន់ 35លោកស្រីមានធ្លាប់ដែលទៅប្រជុំជាមួយនឹងគណៈភូមិភាគទេណាប្រជុំមួយតែមកលោកស្រីធ្លាប់ប្រជុំមួយតែមកចាហើយប្រជុំមួយតែមកហ្នឹងតើនៅពេលប្រជុំហ្នឹងគេពិភាក្សាពីរឿងអីដែរនៅតែមកជាមួយតែមកអត់មានយាយរឿងអីហ្នឹងគាត់និយាយពីការកសាងទំនប់ប្រឡាយដែរហ្នឹងគាត់មិននិយាយរឿងអីផងឲ្យយើងចុំផ្សេងធ្វើទំនប់ប្រឡាយយើងឲ្យបាន ដោយថាប្រព័ន្ធភ្លឺអញ្ចឹងណាទំនប់ប្រឡាយយើងឲ្យបានច្រើនអញ្ចឹងទៅគាត់ភាសាតែរឿងទៅបញ្ហាហ្នឹងអត់មាននិយាយពីរឿងអីទៀតទេយើងបានខ្ញុំចូលរួមជាមួយគាត់ដែរកាលចំនួននោះបានប្រជុំជាមួយគាត់ដែរខ្ញុំសូមសួរសំណួរបន្ថែមមួយទៀតតកតងនឹងពេលគេបញ្ជូន លោកស្រីពីភូមិភាគនិរតីទៅភូមិភាគកណ្ដាលគឺពីខេត្តកំពតទៅកំពង់ចាមនៅពេលដែលគេសម្រេចបញ្ជូនលោកស្រីពីភូមិភាគនិរតីទៅភូមិភាគកណ្ដាលហ្នឹងតើនៅក្នុងតំបន់របស់លោកស្រីមានការបញ្ជូនមនុស្សពីតំបន់របស់លោកស្រីប្រមាណអ្នកដែរឬក៏មានតែលោកស្រីទេកាលហ្នឹងខ្ញុំទៅមានម៉ែខ្ញុំបងប្អូនខ្ញុំក្រុមខ្ញុំ អមមានអ្នកក្រៅទៅមួយហើយខ្ញុំមិនយកទៅវាឆ្ងាយពេកហើយម្យ៉ាងគេចាត់គេគាត់គេមិនចង់ទៅខ្ញុំយកបងប្អូនខ្ញុំទៅសាច់ញាតិសន្តានខ្ញុំហ្នឹងទៅមួយខ្ញុំចេះសំណួរចង់សួរថាអត់ចង់និយាយតកតទៅនឹងសាច់ញាតិទេចង់និយាយថាអ្នកដែលធ្វើការនៅក្នុងគណៈស្រុកក៏ដូចជាអ្នកដែលធ្វើការនៅក្នុងតំបន់ហ្នឹងតើមានការផ្លាស់ប្ដូរឬមានការបញ្ជូនចេញពីខេត្តកំពតទេនៅពេលដែលគេបញ្ជូនលោកស្រីចេញពីខេត្តកំពតហ្ន
nâng khả năng phụ chung tớ, chung tớ nâu khá đại. Bạn đôi thai buồn đọc nạ đại nâng, bạn cầu nhóm nhóm mặt bạn đăng chế phô nhóm tớ môn kì. Nâng kì quật chung đại nạ khá, bạn tớ tớ quay.
Pandang semua ikhlas, nyam ban sekolah, duti hal tanau sokar lu sokai dai neng, pandang kuan tam pandang semua ikhlas hai kuat pecun tau nau, tau kelain na ikhlas nyam biam pandang. Jeng minita nau pel nung mien ka pecun nyap sen dai. Ja pecun dai pandang nyam biam pandang tam paman nyak kelain na ikhlas, nyam kuan kain pandang pecun pandang biam pandang cuk ni te po nyam nau sok nyam. គេនៅកន្លែងគេខ្ញុំបានឃើញនៅពេលដែលលោកស្រីទៅដល់កំពង់ចាមនៅស្រុកកំពង់សៀមលោកស្រីធ្វើជាប្រធានតំបន់46មែនទេលោកស្រីអត់ទេខ្ញុំធ្វើសមាជិកទី6នៅទីរួមខេត្តកំពង់ចាមចានៅពេលដែលលោកស្រីទៅដល់ទីនោះលោកស្រីទៅជំនួសកន្លែងអ្នកផ្សេងអ្នកចាស់តើលោកស្រីដឹងថាអ្នកដែល ធ្លាប់ធ្វើការនៅកន្លែងនោះស្រីទៅជំនួសហ្នឹងតើគេយកគាត់ទៅណាដែរអត់ដឹងខ្ញុំទៅគេឃើញតែកន្លែងខ្ញុំមានឃើញហ្នឹងខ្ញុំទៅនៅក្រោយគេខ្ញុំអត់ឃើញមានមនុស្សទាក់ទងនឹងទៅដល់ទីរួមខេត្តកំពង់ចាមជាស្រីស្រុកកំពង់សៀមតើលោកស្រីមានដែរបានជួប មនុស្សម្នាក់ឈ្មោះចាន់ចក្រីទេលោកស្រីខ្ញុំជាប់ចុះខ្ញុំស្រុកចិត្តនឹងហើយចក្រីកងតបនៅជាប់នឹងប៉ិនខ្ញុំស្គាល់ពេលកងតបមកមកមករកនៅកន្លែងខ្ញុំឯងខ្ញុំជួបគាត់នោះតែឲ្យខ្ញុំជួបឋិតទេគេកាលមកខ្ញុំអត់ស្គាល់ទេតែកាលនោះកងតបមកដូចថានៅជាប់មួយប្រជាជនណាចឹងក៏មកអករកដូចថាមានរឿងអីចឹងខ្ញុំតែជួបគាត់ថាឲ្យចេះចេះចេះខ្ញុំប្រាប់ ปั้นถ้าเอาย้ำสกอร์ความมั่งย้ำสกอร์ที่พอย้ำเต่าทำไมย้ำได้สกอร์ความในความในลุยจะจักรใจจักรใจได้แต่ย้ำเว็บบ้านจิตดัดได้เต้ความในสกอร์นี่มาดองมาเยี่ยมเปิลปั้นสกอร์จะมาดองในกวาดจูบหนึ่งเต้ในเพื่อนลูกใส่เต่าทื่อในการเงินในสกปรุงเสียมในใครกับปุงจามหนึ่งเต้าลูกใส่อาจจะเรียบร้อยบ้านที่ท่า รัชนาสมปวนรัตบาลก็โดยเฉพาะรัชนาสมปวนเซ็งเซ็งหนึ่งเรียนเรียนลักษณะโดยเฉพาะในใครกับโพสหรือก็เรียนลักษณะเขาคนนี้อัดดังได้เพราะอันนั้นได้การเรียบจำระบบคณะพุ่งเพื่อนนั้นยังไม่บรรจุรวมเต้นดังการเรียบจำไหมเต้พอในใครกับโพสอันนั้นยังในปั้นยังต้องพุ่งจำดังการเรียบโดยไม่ค้างคณะพุ่งเพื่อนดังรัชนาสมปวนก็ยังไม่ยังเศร้าดังได้ នៅពេលដែលលោកស្រីទៅដល់កំពង់ចាមនៅពេលនោះលោកស្រីមានកិច្ចប្រជុំជាមួយនឹងគណៈស្រុកនៅខេត្តកំពង់ចាមទេខ្ញុំទៅដល់មុនដំបូងគឺគណៈភូមិភាកគាត់ប្រជុំមួយខ្ញុំរៀបរយឲ្យខ្ញុំមកនៅស្រុកកំពង់សៀមហើយដល់ពេលក្រោយមកគាត់មកប្រជុំរួមជាមួយខ្ញុំហ្នឹងនៅក្នុងស្រុកកំពង់សៀម ឲ្យរៀបរយគណៈកម្មការអីក៏ចាត់ចែងខ្ញុំក៏ធ្វើតាមគាត់នៅពេលដែលលោកស្រីទៅដល់ស្រុកកំពង់សៀមនៅពេលដែលមានកិច្ចប្រជុំជាមួយនឹងគណៈស្រុកឬក៏គណៈតំបន់ផ្សេងៗហ្នឹងតើលោកស្រីមានផែនការក្នុងការផ្លាស់ប្ដូរគណៈស្រុកចាស់ឬក៏មានផែនការក្នុងការផ្លាស់ប្ដូរគណៈឃុំចាស់ដែរទេ ខ្ញុំអត់ចង់មានការផ្លាស់ប្ដូរព្រោះខ្ញុំទៅបោះគេនៅចាស់ចាស់ខ្ញុំអត់ដែរផ្លាស់ប្ដូរបាទសូមអរគុណលោកធានសារខ្ញុំអស់សំណួរហើយខ្ញុំទុកឲ្យសហការីរបស់ខ្ញុំខាងអន្តរជាតិដើម្បីបន្តនៅសំណួរបាទសូមអរគុណលោកធានបាទអរគុណសូមអញ្ជើញមេធាវី Oui, merci, Monsieur le Président. Bonjour à tous. Bonjour, Madame. Je vais essayer d'être rapide parce que je vois qu'il me reste peu de temps. Je suis avocat des parties civiles. Je vais également vous poser quelques questions.
J'aurais voulu revenir un petit peu sur votre chronologie, parce que vous nous avez dit hier que vous aviez rejoint la révolution en 1970. Vous nous avez également confirmé être né en 1947. Donc si je calcule bien, ça vous ferait 23 ans en 1970. Or, vous venez d'affirmer à mon confrère que vous aviez 13 ans au moment où vous avez rejoint la révolution. Vous avez également affirmé que c'était à Kampong-Speu, alors que vous avez affirmé ce matin à M. le coprocureur que c'était en province de Takeo. Donc, est-ce que vous pourriez développer un petit peu et reprendre cette chronologie pour plus de clarté, s'il vous plaît? Oui, je comprends bien, mais vous avez affirmé ce matin avoir rejoint la révolution à Takeo en 1970, ce qui, comme je vous le disais, ferait 23 ans à l'époque, et vous venez d'affirmer plus récemment à mon confrère que vous aviez 13 ans au moment où vous avez rejoint la révolution. Alors, je ne sais pas bien quelle est la version à laquelle il faut que nous nous fions. Peut-être que vous avez une explication. Peut-être, avez-vous rejoint la révolution avant 1970. Nhóm cứ tha vì ở trăm mà dụ khuôn anh này. Mình đang chô cho nằm na, nô ngay na, khai na. Chẳng nhóm họ ạ thà thì bay ở cao. Nế xong chùm riêng trong trong mà ông. Là lục. Nhóm miên mặt tệ bà năng. Merci. Je passerai à la question suivante. Sous le Kampuchea démocratique, aviez-vous un alias ou un pseudonyme? Est-ce que vous n'avez jamais été nommé Yeyut ou Ye Malaou en khmer, c'est-à-dire grand-mère feuille de bétel en français? Tăng việc đau mà là hột dây mình lưu về giật đấy nó nên chúng nhom lại rằng ban dây mình lưu đôi thằng nhom hôm lưu chẳng phải chia chắn hao mấy các bạn ta dương mình thường mình còn nếu nhom xong chùm riệp trắng á nè mình toàn dây tha những thằng ấy ở đây ban là nắng nhom chúng đám chúng prạ giật chẳng bằng ban cái hao dây mình lưu á nắng kia hao mấy hao á phôi dương hôm lưu về giật đấy có hao trong nhưng mà quạt thì nếu xong chùm riệp trắng. Je vous remercie. Je vais vous poser maintenant quelques questions sur le contexte historique en général du Kampuchea démocratique et en particulier avant 1975. Vous avez affirmé ce matin avoir rejoint le parti. Alors, est-ce que vous pourriez nous dire quel était le nom du parti que vous avez rejoint? Est-ce qu'il s'agissait du Parti communiste du Kampuchea démocratique? Nhóm ở chỗ ba lo pan hà năng đại, xong chạy khay chẳng ngon, ở chỗ.
Est-ce que vous connaissiez le nom de la personne qui dirigeait ce parti au moment où vous l'avez rejoint? Est-ce que vous avez déjà entendu le terme comité permanent? Vous ne saviez pas quel était le rôle de ce comité? Est-ce que vous connaissiez le nom de certains membres de ce comité? Est-ce que vous connaissiez certains noms des membres du comité permanent? Est-ce que vous avez déjà entendu le terme comité central? Lorsque vous avez rejoint la révolution, avez-vous entendu les noms que Sampan, Yang Sari ou Nun Chia? Je n'ai pas entendu de réponse à la traduction. Avez-vous déjà entendu les noms Nun Chia, Yang Sari et Khieu Somphong au moment où vous avez rejoint la révolution? Pardon. Pouvez-vous nous dire ce que vous saviez de ces personnes à l'époque? Je vais passer maintenant à quelques questions sur la période à Kompot, à partir de 1973, vous avez affirmé avoir été à Kompot en tant que secrétaire de district au niveau du secteur 35, c'est-à-dire deux ans avant la prise des Khmer Rouges, la prise de Phnom Penh par les Khmer Rouges. Est-ce que cela signifie qu'à l'époque, c'est-à-dire en 1973, cette région était déjà sous le contrôle des Khmer Rouges?
Est-ce que vous pourriez décrire l'organisation de cette zone en 1973, c'est-à-dire pré-1975, avant la prise de Phnom Penh par les Khmer Rouges? Est-ce que cette organisation était semblable à ce qu'elle a été, à ce que vous avez décrit ce matin, après 1975? Thank you, Mr. President, and I apologize for the interruption, but clearly this morning she never indicated that she had any knowledge about the zone. And going into this area, after she particularly told us the extent of her knowledge going up the food chain, as it were, it's pretty clear that she's incapable of providing the sort of answers that perhaps the civil parties wish to elicit from this witness. I would certainly also echo the fact that the civil parties should not be going over territory that has already been covered quite nicely by the prosecution. There's no need for repetition. Si vous me permettez de répondre à ça, Monsieur le Président, ma question porte sur la période pré-75, donc sur le contexte historique. Je voudrais justement clarifier si la structure de cette, alors peut-être que le terme zone n'était pas celui employé, mais en tout cas la structure du secteur 35 où elle était, s'il était le même, pré-75 et post-75. ជំទាស់របស់មេធាវីកាលពីក្តីនួនជាគ្មានប្រសិទ្ធភាពអង្គជំនះត្រូវស្ដាប់នៅចម្លើយនេះសាក្សីសូមសាក្សីឆ្លើយនឹងតបទៅនឹងសំណួរដែលមេធាវីតំណាងដើមរឹងរ៉ាប់នេះបានសួរមិញមិញប្រសិនបើអាចឆ្លើយបានហើយបើស្ដាប់នៅសំណួរបន្តទេអាចសុំឲ្យ មេធាវីតាំងសំណួរថាជាថ្មីទំនងជាផ្លេចសំណួរហើយលោកស្រីមេធាវីតាំងសំណួរមិញមិញថាជាថ្មីម្ដងទៀតដើម្បីឲ្យគាត់បានស្ដាប់បានជាក់ច្បាស់នៅសំណួរដែលសួរចំពោះគាត់ដើម្បីគាត់ឆ្លើយតប Oui, Monsieur le Président. Je vais être bref parce que je sais que le temps passe vite. Quelle était, en 1973, la structure au niveau de la région de Kampot? Est-ce qu'elle était la même que ce que vous avez décrit ce matin? Je vais faire les choses simples. Est-ce qu'il s'agissait de districts, secteurs, zones? ខ្ញុំយល់សំណួរហ្នឹងសំអីសួរច្បាស់ដែរនោះដោយថាចង់ឲ្យនិយាយថាតំបន់ភូមិភាគហើយនឹងស្រុកហ្នឹងយើងចង់និយាយថារៀបរយអំពីការរៀបរយរៀបចំរចនាសម្ព័ន្ធហ្នឹងវាដូចគ្នាអត់ឬយ៉ាងម៉េចខ្ញុំដូចមិនយល់សំណួរ
Si vous me le permettez. Si vous me le permettez, je vais passer à la question d'après. Et pour clore sur ce sujet, est-ce qu'en 1973, au niveau du secteur 35, il y avait déjà des coopératives? Je vous remercie. Je vais passer au sujet suivant. Je voulais revenir un petit peu sur votre période dans la province de Kampong-Cham, dans le district de Kampong-Siem. Vous avez affirmé ce matin que vous étiez secrétaire du district de Kampong-Siem. Quel était votre grade exactement? Est-ce qu'à cette époque, vous avez tenu également d'autres rôles au niveau du secteur et au niveau de la zone? Mais vous étiez bien, vous étiez bien au comité de secteur du secteur 41. Permettez-moi de vous rafraîchir la mémoire à ce sujet. Je crois que vous avez répondu aux enquêteurs des coaches d'instruction dans les procès-verbaux d'audition de témoins numéro D234/4. Je vais donner simplement l'IRN en anglais 00 75 17 16, et je citerai en anglais. I was Kampong-Siem district secretary in the central zone and the fourth member of the sector 41. Est-ce que vous confirmez? Tal lok srei aich banchea ampi avai dai lok srei ban nijei nei knong kamnot haet nei ban te. ខ្ញុំមិនអាចនិយាយបានទេព្រោះខ្ញុំភ្លេចខ្ញុំចាំថាខ្ញុំសមាជិកទី4នៅក្នុងគណៈបនសៃមួយហ្នឹងតែក្រៅនេះខ្ញុំមិនអាចអត្ថាធិប្បាយបានទេព្រោះខ្ញុំភ្លេចខ្ញុំមិនភ្លេចហ្មងដូចថានិយាយហើយដូចថាខ្ញុំមានការភ្លេចភ្លាំងដែរវាមិនចង់ចាំទាំងអស់ហ៎ Monsieur le Président, si vous le permettez, j'aimerais partager un document qui est au dossier, qui est un entretien avec un témoin. Le témoin a le numéro TCW 695. Est-ce que vous permettez que j'en lise un extrait? បង្ហាញពីអត្តសញ្ញាណឯកសារជាមុនសិនឯកសារនឹងនៅក្នុងដំណំរឿងដែរឬទេហើយលេខ
EON chia bảy phía xa dạng đời mình đá nơi mấy ở phía kì trên tiết bàn các đạp bàn nơi bành hà này phong. Alors, il s'agit du numéro du document numéro D232/9, IRN anglais 00390077, IRN français 00420240 36, et IRN Khmer 00373510. Chơi mày vì cà phê đây nôn chia. Yes, thank you. I'm a bit confused. I remember that my colleague Jasper Powell wanted to confront Deputy Director of DC Chem with a statement given by another witness that was not allowed. As that witness was going to be heard in court, and we had to wait for that witness to confirm that particular witness with his own statement. I don't know who this witness is, but I understand it has a TC number, so I suppose it's on one of the lists, and there is at least a risk or a serious possibility that this witness will be heard. If I understand the ruling correctly, then it's not possible to confront this particular witness with that statement. លោកស្រីមេធាវីបញ្ជាក់អំពីអត្តសញ្ញាណឯកសារម្ដងទៀតឯកសារនោះលេខយ៉ាងម៉េចបៃត្រាលោកស្រីប្រើលេខផ្លែកដែលធីស៊ីហ្នឹងគឺវាផ្លែកយ៉ាងហើយបានជាវាមានបញ្ហាបើលេខឌីហ្នឹងគឺលេខឯកសារដែលមានប្រើប្រាស់នៅក្នុងសំណុំរឿងយកឯកឌីលេខណាមួយឲ្យច្បាស់លាស់អត្តសញ្ញាណនៃឯកសារហ្នឹងដើម្បី Oui, je vous redonne bien sûr la copie du document, c'est D232/9, et je vous ai déjà donné les IRN, mais je peux vous les redonner. I was instructed to speak closer to the microphone. Do I have to repeat my question? I'm not sure whether it was understood.
Look, Sri Medivi, I saw that look, Sri look long, mean mum long that dowel satay rumni, D. ពីរយសាមសិបពីរស្លាស់9នេះតើជាឯកសារដែលសេចក្តីថ្លែងការណ៍របស់សាក់សីនៅចំពោះមុខអ្នកស៊ើបអង្កេតឬក៏សហជាក្រុមស៊ើបអង្កេតឬក៏ឯកសារផ្សេងដែលមិនមែនជាសេចក្តីថ្លែងការណ៍របស់សាក់សីរូបនេះទេហើយបើសិនបើអ្នកផ្សេង Ce document est effectivement un procès-verbal de l'audition d'un autre témoin par les enquêteurs du bureau des co-juridictions. Je me proposais simplement d'en lire deux lignes et non pas de l'afficher sur l'écran. Il n'y a pas de temps à l'écran de tout le monde. On y a des gens qui ont été en train de se faire de l'audition d'un autre témoin. យកមកសួរដេញដោលសាក់សីមួយផ្សេងទៀតទីបញ្ហានេះអង្គជំរះបានសម្រេចរួចហើយកាលពីអំឡុងពេលនៃដំណើរការសម្ណការដើមសប្តាហ៍នេះដែលសួរទៅសាក់សីប្រហែល66ដូច្នេះពេលវេលារបស់លោកស្រីអស់ហើយនៅលើនេះដល់ពេលម៉ោង 19:00 ប្រកាសផ្អាកកិច្ចដំណើរការសម្ណការសម្រាប់ថ្ងៃនេះត្រឹមនេះសម្ណការលើកទៅបន្តធ្វើនៅថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2012ដោយចាប់ផ្ដើមពីម៉ោង9ព្រឹកលោកស្រីប្រយុទ្ធអង្គជំរះអញ្ជើញលោកស្រីមកផ្ដល់សក្ខីកម្មជាបន្តទៀត ហើយទំនងជាការបញ្ចប់ផងដែរនៅថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2012ដើមសប្តាហ៍អាទិត្យក្រោយមន្ត្រីរដ្ឋបាលតុលាការសូមសម្របសម្រួលជាមួយនឹងខាងអង្គភាពកងពីសាក់សីនិងអ្នកជំនាញដើម្បីរៀបចំការធ្វើដំណើរទៅមករបស់គាត់និងកន្លែងស្លាក់នៅសម្រាប់ គាត់ដែលមានសុវត្ថិភាពអនុរិយមន្ត្រីឃុំឃាំងឲ្យនាំខ្លួនជនជាប់ចោតទាំង3រូបទៅកាន់មន្ត្រីឃុំឃាំងនៃអវតកវិញហើយឲ្យនាំខ្លួនជនជាប់ចោត3រូបមកកាន់បន្ទប់សាមណការនេះនៅព្រឹកថ្ងៃច័ន្ទទី30ខែមករាឆ្នាំ2012ឲ្យបានមុនម៉ោង9ព្រឹកសម្រាប់ចុះ